ប្រិមត្តជាទីមេត្រីនៅប្រទេសវៀតណាមបានដាក់ម៉ាស៊ីនសម្ lambda មេរោគកូវីដ -19 នៅតាមទីសាធារណៈឲ្យប្រជាជនប្រើដោយសេរីប្រិមត្តប្រកាសជាបានដឹងហើយថានាពេលបច្ចុប្បន្ននេះមនុស្សនៅជុំវិញពិភពលោកកំពុងតែមានការភ័យខ្លាចជាខ្លាំងតកតងទៅនឹងការឆ្លងរីករាលដាលនៃវិរុសកូវីដ -19 គ្រោះថ្នាក់ไวรัสដល់កាយសហមួយនេះបានសំឡាប់មនុស្សជាច្រើននៅតាមបណ្ដាប្រទេសធំធំមួយចំនួនផងដែរដោយមានអ្នកស្លាប់ជាបន្តបន្តហើយអ្នកឆ្លងក៏កាន់តែកើនឡើងរាប់ម៉ឺននាក់ស្ថិតក្នុងតំបន់អាស៊ីយើងបច្ចុប្បន្ននេះហាក់ដូចជាស្ងប់ស្ងាត់បន្តិចតែកតុងជាមួយនឹងកូវីដ -19 នេះដោយបានធ្វើការព្យាបាលជាសះស្បើយជាច្រើនម៉ឺននាក់ប៉ុន្តែនៅបែកអឺរ៉ុបវិញគឺមានជាច្រើនប្រទេសកំពុងតែ ប you know an no like ្រក um, so ាសអាសន្នតតោងជាមួយនឹងជំងឺមួយនេះដោយមានបុគ្គលប្រិយៗជាច្រើនបានឆ្លងតន្ទឹមនឹងការឆ្លងរាលដាលនេះផងដែរប្រទេសនីមួយៗបានធ្វើការប្រុងប្រយ័ត្នប្រកាសឲ្យប្រជាជនធ្វើអនាម័យខ្លួនប្រាណលាងសម្អាតដៃឲ្យបានញឹកញាប់ហើយប្រទេសខ្លះក៏បានដាក់ម៉ាស៊ីនសម្បារសម្រាប់មេរោគតាមទីសាធារណៈផងដែរក្នុងនោះក៏មានប្រទេសវៀតណាម ដែលបានដាក់ម៉ាស៊ីនតាមទីសាធារណៈដើម្បីធ្វើការកម្ចាត់មេរោគឲ្យប្រជាជនដោយក្នុងនោះបើយោងតាមក ਨੇ នៃ Facebook មួយដែលមានឈ្មោះថាតេបមនីរ័នបានអុយដល់ថានៅវៀតណាមគេមានម៉ាស៊ីនសំឡាប់មេរោគ COVID 19វាអាចសំឡាប់មេរោគបាន90%ដាក់ឲ្យប្រជាជនប្រើដោយសេរីការធ្វើបែបនេះគឺអាចជួយឲ្យប្រជាជនមានសុខភាពជាពិសេសនោះ សម្រាប់មេរោគបានជាច្រើនផងដែរចា៎នេះគឺជារូបភាពនៅក្នុងប្រទេសវៀតណាមដែលគេដាក់ម៉ាស៊ីនសម្លាប់មេរោគ COVID-19 ឲ្យប្រជាជនគេប្រើប្រាស់ដើម្បីទប់ស្កាត់វីរុសកូវីដ -19 ចា៎ហើយតេកតងនឹងពរមេននេះដែរក៏សូមបញ្ចប់ទៅត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមចុច Subscribe និងគ្រប់កណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីថ្មីជាបន្តទៀតសូមអរគុណសូមគោរពលា